ngày ai châu năm pi pom phải bầm mồi ai bong po nai pe về đa luônอายุกันแต่เฉินแต่เลือดเฉินซะทนหมองชีวิตมันท่าสายโจชนำทำไมไม่กระดาวแม่เซเลน่าเงยไปได้มาถีบจำแจ๊ดอีกได้เดืองจานเดืองชนังมือเกานังบองโปน่าจังชนำจ้าชนำทำไมไม่กระดาวเลยแต่ปั้นนังตะไหนนังลูกอ่ะชีวิตนะเป็นตายเจ๊กินตะดอกขมายกินแรงมือโกนแรงเดืองจานเดืองชนังแต่ได้ปัตเตอละมองตุนตีจีนเนี่ยได้มือขุบยางขลุ่นไอมือโกนมือไอจังนะไปตะขมายสมเธอจิตุนตีจิโกนบองไม้ยังมาดอจังหายไปไม้ยังเคยมีโอนังมากูโยนลายแต่ขมายนังโยใจแต่เลงจังถือมือใจได้เอ้ยคนตะเกิดกับมิ้งก็ได้ซอกได้บองโปน่าใบชาให้เกี่ยวตัดเกมวยนะอันนี้ท่านได้บอกเจอเด็กJohnny. Doch, du bist 2 Jahre alt. Nein. Selina, wie alt bist du? 3. Hä? 2. Nein, jetzt ist So, Selina, Ayuk, Mann. Jetzt ist die 3 geworden, weil 2. die jetzt 2 geworden. Selina តាមពីគេចេះនិយាយច្រើនមកនិយាយពីថាអូយហើយនិយាយតាមគេតមកប៉ែខូនមកចរិតតាមតែ2ឆ្នាំមិនសំដីប៉ុណ្្នឹងហើយបើហ្វីនវិញក៏អត់ណយដែរមើលមៀតទៅអូយនិយាយពីថាអត់សូវញ៉ាំទេតាមពិតតែកុំមើលមៀតមួយក្បាស់ពោះលោកអើយអត់ចាញ់ Selina ហ្មងទេឥឡូវពីអ្នកបងប្អូនញ៉ាំឆ្អែតគេហងឡាញ់ដេកហើយ Nein, Mama, die weg ist. ឥឡូវសួរសិនម៉ា Selina គេញ៉ាត់ Die weg, Mama. Ich muss schlafen jetzt. មិញនឹងគេនិយាយថាម៉ាម៉ាឯងចេញគេត្រូវការដេកយេគ្រាន់តែដេកក៏វាដេញម៉ែវាចេញណាហើយឥឡូវគេដេកគេសិតទៅរកគេទំនុកខ្លួនឯងដេកទៀតប្រាប់ទៅ Ich muss schlafen jetzt. វាប្រាប់ថាវាត្រូវគេឥឡូវគេញ៉ាំចឹងក៏ទៅណាបាយ10ភួយបាយត្រូវដេកហ្នឹងចូលឡើងអត់ដេកវិញដល់សាក់បាយឆ្អិនហ៎ចូលឥឡូវគេញ៉ាំចា Nein. ចង់ធ្វើអី Dann Jambai. ណែឯងទៅចឹងធ្វើអីហ៎ទីចានមកសុំញ៉ាំបាយហើយណាត់តាអូយបងប្អូនមើលកន្លែងនេះខ្ជូតពេលនោះអូនហ្វីនក្តាស់ហ่ะ Gesundheit danke Tete Das Tannebein-Baby. ប៉ិនសំដីសាហាវនៅស្រុកនេះអាពេលក្តាស់អីម្ដងគេនិយាយថាគេសុនថៃអញ្ចឹងណាបើហ្វីនវិញអង្គុយមើលឡានឡើងផ្លឹកនោះពេលអាវនឹងសង្ហាទៀតអូយចង់តែវាយទេអាចឃើញមុខហ្នឹងឥឡូវគេបានបាយគេដល់ម៉ោងបាយរបស់គេចាគូមានស៊ុបមួយចានបាយមួយចានហ្នឹងនិយាយថាជាតិអូជាតិលឺផ្លែតបានអីគេសាច់តាមបងគេគេសាច់តាម baby សាច់តាមចេះឲ្យទៅលឺបងគេសើចដាក់ដល់គេសើចដាក់វិញហ្មងហ្វីនហើយបើថាលឺភ្លេងវិញចប់ហើយគឺហមហើយកូនហ្នឹងទៅរហូតឲ្យទៅលឺភ្លេងអីក៏ដោយប៉ាប់ទៅហើយមានអីញ៉ាំអត់ញ៉ាំចង់ញ៉ាំបាយចានទេសម័យបកាបកងហីសម័យដល់អីកូនសម័យថាបងញ៉ាំអីបងញ៉ាំសូកូឡាណៃញ៉ាំអីចុះណាគេថា Selina ចេះតែវាយប្អូនអ្នកសុកគេដើរមកអោប្អូនដែរតាឥឡូវគេដល់មកតដេចាជូនពរឆ្នាំថ្មីជោគជ័យទាំងអស់គ្នាសុខសប្បាយរកស៊ីមានបានណាបងប្អូនម៉ែតែមិនសើថាស្រឡាញ់ប្អូនសុកអោប្អូនឥឡូវមុនដេកមកចូលរឿងប្អូនទៀតយ៉ាប៉ះ